ឺលោកប្រសូតចេញពីត្រកូលកសិករខ្ញុំគិតថានេះជាទស្សនៈតខ្លួនរបស់ខ្ញុំខ្ញុំយល់ថាគ្មានអ្នកណាម្នាក់ដែលស្គាល់ទុកនឹងទុកពិតប្រាកដដោយនៅក្នុងរង្វង់គ្រួសាររបស់យើងទេបាទនេះជាបញ្ហាសំខាន់បាទខ្ញុំគិតថាប្រមុខរាជរដ្ឋាភិបាលរបស់យើងលោកប្រសូតចេញពីត្រកូលកសិករបាទអ្វីដែលពាក់ព័ន្ធជាមួយនឹងតម្រូវការពាក់ព័ន្ធជាមួយនឹងការលំបាកពាក់ព័ន្ធជាមួយនឹងជីវភាពនិងការរស់នៅរបស់កសិករខ្ញុំគិតថាលោកនឹងដឹងច្បាស់អញ្ចឹងហើយគ្រប់យ៉ាងទាំងអស់ដែលពាក់ព័ន្ធជាមួយនឹងការរៀបចំនឹងច្បាប់បាទការអនុគ្រោះបាទនឹងការគិតគូរដល់ពោះបាទមកដល់បងប្អូនប្រជាពលរដ្ឋគឺសិតតែលោកបានឆ្លងកាត់ដូច្នេះលោកបានយល់ច្បាស់ពីតម្រូវការទាំងអស់នោះទើបយើងបច្ចុប្បន្ននេះប្រជាពលរដ្ឋរបស់យើងបាទមានការអនុគ្រោះគ្រប់យ៉ាងទាំងអស់បាទដោយសក្តិភាពដូចតែខ្ញុំបានជម្រាបជូននៅក្នុងថ្ងៃនេះត្រាប់ដូចជាគុណផ្ទេរបាទពីឪពុកពីម្ដាយពីឪពុកម្ដាយបង្កើតទៅកូនបង្កើតយាយតាបង្កើតទៅចៅបង្កើតប្តីប្រពន្ធបាទគឺមិនអាចគឺមិនយកគុណបាទដីស្រែក្នុងលក្ខណៈគ្រួសាររបស់យើងគឺមិនត្រូវយកគុណនេះគឺចំណាយនៃការរួមចំណាយធំណាស់មកជាគ្រួសារហើយជាពិសេសទៅទៀតខ្ញុំនិយាយដល់ឡាយបាទថ្ងៃនេះឡងនាមជាផ្លាក់ប្រឡងខេតខ្ញុំរមែងតែងតែទទួលបានហើយខ្ញុំប្រាប់បានពាក់ព័ន្ធជាមួយនឹងការផ្ដល់ឲ្យបាទពីរីរដ្ឋាភិបាលមកសម្រាប់ខេតយើងនេះដោយខ្ញុំជម្រាបជូននៅចំណុច2ធំខាងដើមបាទទាំងអស់នេះសម្បត្តិផលទាំងអស់នេះខ្ញុំសូមជម្រាបជូនថាមិនមែនដោយសារតែការស្នើសុំរបស់ខ្ញុំឬក៏មិនមែនការស្នើសុំពីអាជ្ញាធរស្រុកឬក៏ពីផ្នែកជំនាញណាទេលោកនាយកបាទនេះគឺជាការផ្ដល់ឲ្យពីរាជរដ្ឋាភិបាលសម្រាប់បងប្អូនប្រជាពលរដ្ឋទូទាំងខេត្តគឺស្មើនឹង 486,000 នាក់ដែលប្រជាពលរដ្ឋយើងទាំងអស់នៅក្នុងខេត្តពោធិ៍សាត់ទាំងនេះមានការគោរពស្រឡាញ់និងគាំទ្រនៅយន្តការដឹកនាំរបស់រដ្ឋាភិបាលបាទក្រោមការដឹកនាំដ៏ប្រកបដោយកសិបណ្ឌិតនិងឆ្លៀវវៃរបស់សម្តេចអគ្គមហាសេនាបតីជួនសែនទើបយើងបាននៅសមិទ្ធផលទាំងអស់នេះចំណុចនេះខ្ញុំគិតថាសូមឲ្យពុកម៉ែទាំងអស់បងប្អូនប្រជាពលរដ្ឋរៀងទាំងអស់សូមថែរក្សានៅប្រពៃណីនិងទំនៀមទម្លាប់បាទនឹងអ្វីដែលជាការតាំងចិត្តអ្វីដែលជាការចូលរួមអ្វីដែលពាក់ព័ន្ធនឹងការគ្រប់គ្រងនៃយន្តការដឹកនាំរបស់រដ្ឋាភិបាលបាទដើម្បីអ្វីគឺដើម្បីយើងទាំងអស់គ្នាទទួលបាននូវសមិទ្ធផលទាំងអស់នេះបន្តទៀតសម្រាប់កូនចៃបាទចៅទួតចៅលួតរបស់យើងបាទជាពិសេសគឺពាក់ព័ន្ធជាមួយនឹងជីវភាពនិងការរស់នៅរបស់យើងប្រចាំថ្ងៃបាទនេះជាបញ្ហាសំខាន់ណាស់ចំណុចនេះខ្ញុំគិតថាពុកម៉ែទាំងអស់នឹងបានជៀសនៅអ្វីដែលជាខ្លឹមសារនៅក្នុងអត្តន័យនៃការចូលរួមមតិរបស់ខ្ញុំថ្ងៃនេះបាទនេះជាបញ្ហាសំខាន់ថ្ងៃនេះខ្ញុំមិននិយាយទៅចាក់ឆ្ងាយពីប្រធានបទរឿងដីបន្តិចឥឡូវយើងចូលមករឿងដីយើងវិញថ្ងៃនេះពុកម៉ែរបស់យើងបានទទួលនូវបានកម្មសិទ្ធិស្របច្បាប់បាទអញ្ចឹងហើយខ្ញុំគ្រាន់តែជម្រាបជូនទេថាដីគឺមានអត្ថប្រយោជន៍ណាស់សម្រាប់ទៅលើជីវិតមនុស្សបាទដូច្នេះហើយទើបយើងទទួលបាននៅបានកម្មសិទ្ធិនេះជាការគិតគូររបស់រដ្ឋាភិបាលនេះចំណុចនេះខ្ញុំសូមជម្រាបជូនថាក្រោយពេលដែលពុកម៉ែបងប្អូនប្រជាពលរដ្ឋរបស់យើងបានទទួលបាទនៅបានកម្មសិទ្ធិនេះបាទបានកម្មសិទ្ធិនេះសូមឲ្យថែរក្សាបានល្អបាទជាពិសេសខ្ញុំគិតថាបាននេះគឺជាមរតកបាទដែលសម្ដេចលោកផ្ដល់ជូនព្រះរាជានេះយើងថាព្រះរាជាជាមានបានយើងសូមសម្ដែងយើង